បាទសុខស្ដីបាទឃើញកីឡាករថៃម្នាក់តែជាកូនតាប៊ូខៅអេប្រកាសដៃដៃហ្មងបាទមិនបានឃើញវីដេអូឃ្លីបគាត់ទេឃើញហើយបងឃើញហើយហើយប្រាប់ពេទ្យហើយគូនឹងកាប់គ្នាហើយពេទ្យបញ្ញាពេកដាក់ដេចេះឲ្យច្រើនបើមិនគេយើងបាទអឺអាចបញ្ជាក់បានទេបងវាយនៅណាកម្មវិធីដែរបងវាយនៅស្បូកឈ្មោះបងមុខសាលាអេសាលាស្រុកហើយបាទតែទៅវាយបងនៅក្នុងមុខនេះបាទអរឡើយវាយនៅពងចាមម្ដងតែយូរហើយបាទមិនដែរមកពេលប៉ះទៅប៊ូខៅតែគេជាម្ចាស់ខ្សែក្រវ៉ាត់ផងជាជើងខ្លាំងផងបាទអត់អីទេគាត់ផ្ដាំមកអញ្ចឹងហើយក៏ត្រៀមដូចគ្នាហើយប្រាប់បងពេតពេតឲ្យជួយត្រៀមដូចគ្នាដែរបាទហើយពេតឲ្យបងមានឱកាសជួបអ្នកខាងអញ្ចឹងមិនដែរបងសប្បាយចិត្តបងបើប្រហែលជាអាទិត្យហ្នឹងវារៀះក្តៅដៅខ្លួនហ្នឹងណាដៅសៃក្តៅអីទីហ្នឹងបាទមើលទៅគីឡូអីមិនដែរបងអត់អីបងអត់អីឥឡូវគ្រប់ហើយបងនៅហ្វាស់តែគីឡូទៀតគ្រប់បាទបាទហើយចុះការវាយតាមខេត្តនេះប្រហែលដងហើយបងដែរគ្រប់ចេញទៅឬក៏គ្រប់ទៅច្រើនដងទៅច្រើនដងដែរបងប៉ុន្តែមួយរយៈនេះដូចខានទៅទៅ2ដងនេះបាទចុះបានមើលវីដេអូដៃគូបងមើលទៅល្អហើយដែរឃើញណាបងឃើញវាយនៅក្រៅប្រទេសឬតែគេឲ្យមើលគាត់ធ្លាប់វាយនៅអីគេអាកម្មវិធីអាកម្មវិធីល្បីនៅស្រុកថៃអីគេបាទ1បងធ្លាប់វាយ1ទៀតបាទបាទអញ្ចឹងត្រាប់ម្ដងពេលដែលជួបអ្នកខ្លាំងអញ្ចឹងគឺសប្បាយចិត្តវិញសប្បាយចិត្តបាទហើយបន្ទាប់ពីចប់ថ្ងៃ30ហ្នឹងមានឈ្មោះឯណាអាហ្វេទៀតហ្នឹងបងឮថាបាន2ប្រកួតទៀតបងអូចាប់បានមានទីផ្សារទេតើបានមានទីផ្សារអាចថានៅខាងណាបង2ប្រកួតតអត់ទាន់ដឹងដែរបងគាត់ឮបងនេះអត់អ្នកចាប់គូគាត់ថាត្រៀម2ប្រកួតទៀតបាទបាទមានអារម្មណ៍មិនដែរបងពេលយើងមានទីផ្សារវិញបងបើពីមុនគេហៅថាដាច់ចង់ដាច់ស្បៀងហ៎បងអូឥឡូវរៀងដូចបាទបានវាយចឹងគាត់រៀងអសូវដងហើមធំដល់ដងហើមរៀងធូរលុងណាបងពេលដែលបងវាយតែគូសន្លប់រហូតចឹងអត់ខ្លាចគេឈប់ចាប់គូវាយមកលឿនពេកចឹងឬក៏មិនដែរជិលឥឡូវចង់គឺអត់ចាប់ហើយសំខាន់គឺវាយឲ្យត្រឡប់បាក់ដាក់បន្ទុកវិញចុះថ្ងៃ30នេះបើមានឱកាសចង់ផ្ដាច់ទៀតហើយបើសិនផ្ដាច់បានផ្ដាច់បើអត់ផ្ដាច់ប្រានអាចគប់ໄວ້យកមើលទងសើបមួយនាទីហ្នឹងបាទបាទតាមើលបើរៀងក្តៅស្ដៅខ្សែរៀងមកវិញខៀវគ្នាជាប់គ្នាទាំងអស់គ្នាបាទណាខ្ញុំលើកព័ត៌មានមួយពេលចប់ស៊ីហ្គេមគឺបងត្រូវបានកម្មវិធីធំធំគេស្រឡាញ់មើលឃើញច្រើនបាទរួមតែប្រម៉ូទ័រក្នុងស្រុកគេចង់ឲ្យបងទៅវាយកម្មវិធីធំធំច្រើនបាទឃើញប្រម៉ូទ័រតាក់ទងមកច្រើនបងប៉ុន្តែឥឡូវឮថាកក់បានមួយខ្លះខ្លួនរៀងក្រែលហើយអញ្ចឹងបាទចិត្តបាទឥឡូវសំខាន់យើងធ្វើដើម្បីជឿតយើងបាទឥឡូវយើងជាប់ភារកិច្ចដើម្បីជឿតសិនបងបាទបាទបាទចុះស៊ីហ្គេមបងវាយខ្លិកវាយគុណខ្មែរបងអូខ្ញុំវាយគុណខ្មែរបងគុណខ្មែរគីឡូប៉ុន្មានដែរវាយ81ដល់អញ្ចឹងតែថាអត់បាក់ធ្វើគីឡូទេដល់អត់បាក់ធ្វើគីឡូអត់ដល់ទៀតហ៎អូខេអរគុណច្រើនណាស់បាទបាទអរគុណជួយបាទបាទអរគុណច្រើន